សុន្ទរកថាពេញប៉ុនជាមួយនឹងការប្រកួតពានអឺរ៉ុប UEFA Champions League ក្រុមការពីតំណែងជើងឯរលើកាមុនក្រុម Manchester City បានឡើងទៅកាន់វគ្គ8ក្រុមចុងក្រោយជាលើកទី7ជប់ជប់គ្នាបន្ទាប់ពីបន្តយកឈ្នះទៅលើក្រុមមកពីលីកដាណាម៉ាក FC Copenhagen ក្រុមការពីតំណែងជើងឯ Manchester City បានឈ្នះទៅវគ្គ8ក្រុមពារវ័ន UEFA Champions League ជាលើកទី7ជប់ជប់គ្នាក្រោយយកឈ្នះគូប្រចាំ FC Copenhagen 3-1នាយប់នេះដើម្បីបញ្ចប់ការប្រកួតជើងទី2នៃកលលឋាន Etihad ជាជំនះបញ្ចប់វគ្គ16ក្រុមរបស់ពួកគេនេះផងដែរវាដូចទៅនឹងក្រុមជើងអាយអង់ឡេមួយនេះធ្វើបាននៅទឹកដីដាណាបាតកាលពីជើងទី1ដែលទទួលបានលទ្ធផលឈ្នះ6ទល់នឹង2ទាំងពីរជើងក្នុងប្រកួតដែរខ្សែប្រយុទ្ធពលេក9អ៊ីលីហាលិនបន្តរកបានមួយគ្រាប់នៅចុងម៉ោងវគ្គទី1ដែលការគ្របសុទ្ធបាន41គ្រាប់ហើយនៅពីនអឺរ៉ុបពីការបង្ហាញខ្លួន37ប្រកួតសរុបមកនេះក្នុងការប្រកួតទៅតើបាន9នីតិ កីឡាករ Manuel Agachi និងកីឡាករ Chilean Alvarez បានរកចំណាយរកបានមួយនាក់មួយគ្រាប់រៀងគ្នាខ្លួននៅមុនពេលដែលមើលរួមក្រុមសញ្ជាតិ Novel Haland បានចូលរួមរកបានមួយគ្រាប់ផងដែរនិងបានហក់ឡើងទៅឈរលើកម្ពូលតារាង Top Scorer ដែលមាន8គ្រាប់ស្មើគ្នា3នាក់ជាមួយនឹងកីឡាករ Kylian Mbappe របស់ក្លឹប Paris Saint-Germain កីឡាករ Harikane របស់ក្លឹប Bayern Munich ក្នុងការប្រជែងស្បែកជើងមាសនៅក្នុងពានរង្វាន់ UCL រដូវកាល2023-2024 តើយ៉ាងណាក្រុមភ្នៅ FC Copenhagen ក៏បាន V-box មួយគ្រាប់មកវិញផងដែរមុន haul អាវតាមរយៈការធ្វើបានដោយអតីតកីឡាកររបស់ក្លឹប Southampton គឺកីឡាករ Mohamed El Youssif នៅរយៈចំងាយ12យាតក្នុងនីតិ29ដែលពួកគេបានចូលរួមជាមួយនឹងក្លឹប Lazio, Real Sociedad និង Olympicsc ពីការបាត់បង់ឱកាសឡើងទៅវេបបន្តគ្រាដែលក្រុម Manchester City រៀមចាប់ឆ្នោតជួបជាមួយនឹងក្រុមរៀមម៉ាឌ្រីតបាវយឺម៉ានិចនិងប៉ារីសសាំងហ្សឺម៉ង់សម្រាប់វគ្គចាញ់ធ្លាក់ជាបន្តទៀត